មរតនាសូមគោរពជម្រាបសួរលោកអ្នកដែលកំពុងទទួលស្ដាប់ការផ្សាយផ្ទាល់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ Veritas AC សម្រាប់ព័ត៌មានដំបូងនេះគឺស្ដីអំពីសន្តអាសនៈលើកទឹកចិត្តឲ្យព្រះសហគមន៍នាំមុខបង្កើតក្រុមសិលធម៌ AI លោកបណ្ឌិតប៉ៅលូវអូរ៉ូហ្វីនីអ្នកទទួលខុសត្រូវផ្នែកទំនាក់ទំនងរបស់សន្តអាសនៈបានអំពាវនាវឲ្យព្រះសហគមន៍កាតូលិកដែលតំណាងដោយសន្តអាសនៈមានទូនាទីឈានមុខគេក្នុងការរៀបចំក្របខ័ណ្ឌនៃក្រមសីលធម៌សម្រាប់បញ្ញាសម្បនិមិត្តឬ AI នេះបើយោងតាមការរាយការណ៍របស់ Vatican News លោកបណ្ឌិតបាននិយាយនៅក្នុងសន្និបាតនៃកម្មវិធីប្រព័ន្ធផ្សព្វផ្សាយព្រះសហគមន៍កាតូលិកជាតិលើកទី7របស់ប្រទេសហ្វីលីពីនកាលពីថ្ងៃទី5ខែសីហាឆ្នាំ2024ថាពិភព Digital មិនទាន់បានត្រៀមខ្លួនជាស្រេចនោះទេលោកបណ្ឌិតបានបន្ថែមទៀតថាពិភព Digital កំពុងផ្លាស់ប្ដូរជារៀងរាល់ថ្ងៃហើយវាក៏អាចបានបង្ហាញផ្លូវឲ្យមនុស្សផ្លាស់ប្ដូរជារៀងរាល់ថ្ងៃផងដែរប៉ុន្តែនៅក្នុងអន្តរការនេះវាគួរតែមានក្រមសីលធម៌មួយលោកបណ្ឌិតបានបន្ថែមទៀតថាក្រមសីលធម៌នេះគឺយើងពិតជាត្រូវការដើម្បីធានាឲ្យការប្រើប្រាស់តាក់ទងអាចបង្កើតនៅសេចក្តីស្រឡាញ់នៅក្រោមក្របខ័ណ្ឌនៃការគ្រប់គ្រងរបស់មនុស្សលោកបណ្ឌិតបានបានគូបញ្ជាក់អំពីការទទួលខុសត្រូវរបស់ព្រះសាគមក្នុងការដឹកនាំវឌ្ឍនភាពបច្ចេកវិទ្យាជាមួយនឹងភាពច្បាស់លាស់ខាងសិលធម៌និងតម្លៃដែលផ្ដោតលើមនុស្សលោកបណ្ឌិតបានបន្ថែមទៀតថាបច្ចេកវិទ្យាមិនអាចជំនួសបានដោយជាសេរីភាពអភូតហេតុនៃការជួបជុំគ្នារវាងមនុស្សនិងមនុស្សបានឡើយលោកបានបន្ថែមទៀតថាវាមិនត្រឹមតែជាតថភាពវប្បធម៌ប៉ុណ្ណោះដែលផ្លាស់ប្ដូរវាគឺជាសម័យកាលផ្លាស់ប្ដូរសម្ដេចប៉ាហ្វ្រង់ស៊ីស្កូបានមានបន្ទូលថាដោយបន្លឺសម្លេងថាយើងត្រូវការត្រួតពិនិត្យយ៉ាងចិតដិតដល់អំពីបច្ចេកវិទ្យាដែលកំពុងតែអភិវឌ្ឍជានិច្ចលោកបន្តទៀតថាតាមបន្ទូលរបស់សម្ដេចប៉ាយើងត្រូវអង្គុយនៅទីនេះដើម្បីនិយាយស្ដាប់និងយល់អំពីមូលហេតុព្រោះឥឡូវនេះយើងស្ថិតនៅក្នុងការផ្លាស់ប្ដូរសម័យកាលបរិយាជាឆ្មាំសន្តិសុខនៅបរិយាវ៉ាទីកង់ខ្លាយជានិស្សិតទេវវិទ្យាល័យលោកឌីឌីយេហ្គុងជិតជានិស្សិតទេវវិទ្យាល័យវ័យ34ឆ្នាំម្នាក់ដែលបានប្រែខ្លួនពីឆ្មាំសន្តិសុខស្វីសនៅបរិយាវ៉ាទីកង់រហូតខ្លាយជាអ្នកដែលមានបំណងបម្រើព្រះសាគមតាមផ្លូវអ្នកបួសនៅក្នុងបទសម្ភាសជាមួយនឹងវ៉ាទីកង់ញូបងប្រុសឌីឌីយេហ្គុងជិតបានមានប្រសាសន៍ថាដោយកើតនៅក្នុងគ្រួសារដែលមានជំនឿរឹងមាំនៅប្រទេសស្វីសនិស្សិតទេវៈរូបនេះបានក្លាយជាឆ្មាំសន្តិសុខស្វីសហើយត្រូវបានអង្គភាពបញ្ជូនមកការពារនិងរក្សាសន្តិសុខនៅសន្តអាសនៈបន្ទាប់ពីបញ្ចប់បេសកកម្មលោកបានស្វែងរកការត្រាស់ហៅក្នុងជីវិតជាអ្នកបួសនៅពេលនេះជានិស្សិតទេវៈវិទ្យាល័យលោកបានបន្តទៀតថានៅពេលធ្វើជាឆ្មាំសន្តិសុខគឺលោកតម្រូវឲ្យរៀនតាំងពីក្បួនខ្នាតប្រយុទ្ធនិងប្រើប្រាស់យុទ្ធសាស្ត្រការពារសន្តិសុខផ្សេងៗប៉ុន្តែនៅពេលដែលត្រូវបញ្ជូនទៅវ៉ាទីកង់លោកបែរជាមានបំណងកាន់តែយល់និងមានទំនាក់ទំនងខាងវិញ្ញាណកាន់តែជ្រៅថែមទៀតជាមួយនឹងព្រះគ្រីស្ទបងប្រុសបានបន្ថែមទៀតថាលោកបានចូលចិត្តសំទោសលោកបានស្ម័គ្រចិត្តនៅក្នុងសាលាកងទ័ពស្វីសហើយក៏ត្រូវបញ្ជូនទៅវ៉ាទីកង់ពីឆ្នាំ2011ដល់ឆ្នាំ2019នៅក្នុងអំឡុងពេលនោះជំនឿរបស់លោកក៏ត្រូវបានកើនឡើងជាបន្តបន្ទាប់រហូតដល់លោកត្រូវបានត្រាស់ហៅឲ្យចូលក្នុងទេវវិទ្យាល័យបន្ទាប់ពីបញ្ចប់បេសកកម្មជាឆ្មាំសន្តិសុខនៅបរិយាវ៉ាទីកង់លោកបានបន្ថែមទៀតថាការស្ម័គ្រចិត្តចូលទេវវិទ្យាល័យនេះក្រុមគ្រួសារពិតជាមានការភ្ញាក់ផ្អើល
ក្រោយពេលដែលលោកចូលបម្រើជាកងសន្តិសុខហើយក៏សម្រេចចិត្តចូលទៅវិទ្យាល័យប៉ុន្តែពួកគាត់គ្រប់គ្រងដើម្បីខ្លាយជាអ្នកបន្តប្រកាសដំណឹងល្អរបស់ព្រះជាម្ចាស់វ៉ាទីកង់បញ្ជូនជំនួយរបស់សម្ដេចបាបជួយពលរដ្ឋអ៊ុយក្រែនឡានដឹកទំនិញដែលផ្ទុកដោយសម្ភារបំពាក់ថ្នាំពេទ្យនិងអាហារបានកំពុងតែចាប់ផ្ដើមចេញដំណើរទៅកាន់ប្រទេសអ៊ុយក្រែនវ៉ាទីកង់ញូសបានរាយការណ៍នៅថ្ងៃទី7ខែសីហាឆ្នាំ2024នេះថាអំណោយរបស់សម្ដេចបាបទាំងនេះត្រូវបានដឹកចេញតាមទីក្រុងរ៉ូមឆ្ពោះទៅកាន់អ៊ុយក្រែនក្រោមការត្រួតពិនិត្យដោយលោកកាដេណាល់ខុនរ៉ាត់ក្រាស្កូអ្នកទទួលខុសត្រូវក្រសួងមនុស្សធម៌របស់សន្តិអាសនៈលោកកាដេណាល់បានឲ្យដឹងថាអំណោយទានទាំងនេះគឺបង្ហាញនូវសកម្មភាពសប្បុរសធម៌ថ្មីដើម្បីបញ្ជាក់អំពីសាមគ្គីភាពរបស់សម្ដេចបាបជាមួយនឹងប្រទេសនិងប្រជាជនអ៊ុយក្រែនដែលកំពុងតែជួបការលំបាកដោយសង្គ្រាមលោកកាដេណាល់ក៏បានលើកទឹកចិត្តឲ្យគ្រីស្ទបរិស័ទអធិដ្ឋាននិងការគ្រប់គ្រងដើម្បីបេសកកម្មនេះអាចសម្រេចបានជោគជ័យហើយសូមឲ្យសន្តិភាពអាចស្ដារបានយ៉ាងរហ័សនៅក្នុងប្រទេសនេះសម្ដេចបាបសរសេរអត្ថបទពញ្ញុលអំពីអសសិលអប់រំចិត្តនិងគំនិតសម្ដេចបាប Francisco បានសរសេរនៅលិខិតមួយផ្ញើជូនទៅកាន់អស់បេក្ខជនដែលកំពុងត្រៀមខ្លួនស្ម័គ្រចិត្តដាក់កាយនិងចិត្តអប់រំគំនិតខ្លាយជាអ្នកបម្រើព្រះសហគមន៍ថាតម្លៃនៃការអានប្រឡោមលោកនិងកំណាបជាផ្នែកនៃផ្លូវឆ្ពោះទៅរកភាពចាស់ទុំផ្ទាល់ខ្លួនពីព្រោះការអានសិភៅគឺជួយបើកចន្លោះខាងក្នុងថ្មីក្នុងចិត្តនិងជួយការទប់ទល់ចំពោះការប្រឈមមុខនឹងជីវិតនិងយល់អំពីអ្នកដទៃសម្ដេចបាបសរសេរថាសិភៅដ៏ល្អមួយអាចធ្វើឲ្យអ្នកអានបើកចិត្តជំរុញបេះដូងនិងរៀបចំជីវិតឲ្យទៅតាមគោលដៅដែលប៉ងប្រាថ្នាវ៉ាទីកង់ញូសបានរាយការណ៍ថាសម្ដេចបាបប្រើប្រាស់លិខិតនេះមានគោលបំណងលើកទឹកចិត្តសេចក្តីស្រឡាញ់ថ្មីសម្រាប់ការអាននិងដើម្បីស្នើសុំការផ្លាស់ប្ដូររបៀបនៃការអានត្រង់បានបន្ថែមថាការអានពិតជាមានប្រយោជន៍សង្កត់ចិត្តដល់បេក្ខជនដែលនឹងក្លាយជាបុព្វជិតដូច្នេះហើយសូមចូលរួមគាំទ្រការអានស្នាដៃអក្សរសាស្ត្រដោយអក្សរសាស្ត្រអាចអប់រំចិត្តនិងគំនិតរបស់គ្រូកងវាដល់ការអនុវត្តដោយសេរីនិងបណ្ដាឲ្យមានចិត្តរៀបសារហើយប្រើប្រាស់ហេតុនិងផលក៏ដូចជាមានគោលដៅចំហសំទោសដែលមានគោលចំហច្បាស់លាស់ទទួលស្គាល់ប្រកបដោយផ្លែផ្កានៃភាពខុសគ្នានៃភាសារបស់មនុស្សដូច្នេះការពង្រីកការយល់ដឹងរបស់មនុស្សនឹងនាំឲ្យរកការបើកចំហខាងវិញ្ញាណកាន់តែច្រើនជាងនេះទៅទៀតភារកិច្ចរបស់អ្នកជឿនិងរបស់បុជិចាជាពិសេសគឺត្រូវប៉ះដួងចិត្តរបស់មនុស្សសម័យនេះដើម្បីឲ្យពួកគេមានការរំជើបរំជួលនិងបើកចំហមុនពេលប្រកាសដំណឹងល្អរបស់ព្រះជាម្ចាស់សម្ដេចបាបបានបន្តថាការរួមចំណែកអសរសិលនិងគំនាបអាចផ្ដល់ជូនគឺមានតម្លៃមិនអាចប្រៀបផ្ទឹមបានពីមុនពីសំទោសពីព្រោះមនុស្សធ្លាប់លះបង់ខ្លួនក្នុងការអានឲ្យបានញឹកញាប់ជាមនុស្សដែលពោពេញដោយសតិសម្រាប់បទវិចារណកថានៅថ្ងៃនេះស្ដីអំពីគួរធ្វើអ្វីខ្លះដើម្បីបង្ការគ្រឿងញៀនពីគ្រួសាររបស់យើងការប្រាគ្រឿងញៀនគឺជាក្តីកង្វល់និងកំពុងការកើនឡើងនៅក្នុងប្រទេសកម្ពុជាដែលប៉ះពាល់ដល់គ្រួសារនិងសហគមន៍ជាច្រើន
គ្រឿងញៀនកំពុងតែលុកលុយចូលទៅកាន់តែជ្រៅនៅក្នុងក្របកោសិកានៃសង្គមដូច្នេះដើម្បីការពារសមាជិកគ្រួសារពីការធ្លាក់ចូលទៅក្នុងអន្ទាក់នៃគ្រឿងញៀននិងវិធានការសកម្មនិងបង្ការត្រូវតែមានតាមឯកសារដែលទទួលបានអំណានផ្សេងៗខាងក្រោមនេះគឺជាយុទ្ធសាស្ត្រសំខាន់ៗមួយចំនួនដែលគ្រួសារយើងទាំងអស់គ្នាអាចអនុវត្តបានដើម្បីធានាសុវត្ថិភាពនិងសុខុមាលភាពរបស់មនុស្សជាទីស្រឡាញ់នៅក្នុងក្រុមគ្រួសាររបស់យើងទាំងអស់គ្នាដើម្បីឲ្យគ្រួសារយើងទាំងអស់គ្នាគ្មានគ្រឿងញៀនសមាជិកគ្រួសារនីមួយៗគឺត្រូវតែលើកកម្ពស់និងផ្ដល់តម្លៃដល់ការទំនាក់ទំនងនៅក្នុងគ្រួសារដោយបើកចំហឪពុកម្ដាយនិងគួរតែនិយាយជាមួយកូនៗអំពីគ្រោះថ្នាក់នៃការប្រើប្រាស់គ្រឿងញៀនដោយសង្កត់ធ្ងន់លើផលវិបាកផ្លូវកាយអារម្មណ៍និងផ្លូវច្បាប់ការបង្កើតនៅបរិយាកាសដែលអាចទទួលយកបាននេះគឺជាវិធីសាស្ត្រដ៏មានប្រសិទ្ធភាពមួយក្រៅពីនេះគ្រួសារនីមួយៗគឺតែងតែលើកកម្ពស់ការអប់រំសមាជិកគ្រួសារអំពីសញ្ញានិងរោគសញ្ញានៃការប្រើប្រាស់គ្រឿងញៀនការយល់ដឹងអំពីហានិភ័យនិងផលប៉ះពាល់នៃថ្នាំអាចរារាំងដល់សមាជិកគ្រួសារមិនឲ្យសាកល្បងបានចំណុចសំខាន់មួយទៀតសមាជិកគ្រួសារនីមួយៗគួរតែថែរក្សានិងពង្រឹងចំណងគ្រួសារឲ្យបានរឹងមាំការកសាងនូវមូលដ្ឋានកក់ក្តៅក្នុងគ្រួសារគឺពិតជាអាចដើរតួជាខែលការពារប្រឆាំងនឹងការប្រើប្រាស់គ្រឿងញៀនយ៉ាងមានប្រសិទ្ធភាពការចូលរួមសកម្មនៅក្នុងសកម្មភាពគ្រួសារជាប្រចាំការជំរុញលើកទឹកចិត្តនិងជឿទុកចិត្តនឹងការផ្តល់ជំនួយផ្លូវចិត្តអាចកាត់បន្ថយលទ្ធភាពនៃសមាជិកគ្រួសារដែលងាកទៅរកគ្រឿងញៀនម្យ៉ាងវិញទៀតឪពុកម្ដាយគួរតែប្រុងប្រយ័ត្នចំពោះសកម្មភាពរបស់កុមារនិងក្រុមមិត្តភ័ក្តិការតាមដានទំនាក់ទំនងសង្គមរបស់ពួកគេការស្គាល់មិត្តភ័ក្តិក៏ដូចជាអ្នកដែលពួកគេសេពគប់អាចការពារពួកគេពីការជាប់ពាក់ព័ន្ធជាមួយនឹងគ្រឿងញៀនការត្រួតពិនិត្យគួរតែមានតុល្យភាពជាមួយនឹងការគោរពឯកជនភាពដើម្បីជៀសវាងការបង្កើតនូវអារម្មណ៍ក្រោក្រៀតបោះត្រគោះបោះបោកឬបញ្ឈឺដែលនាំឲ្យពួកគេគិតផ្ទុយពីបំណងល្អរបស់យើងក្រៅពីនោះការលើកកម្ពស់ការចូលរួមក្នុងសកម្មភាពកីឡាការបំពេញបំណងតាមចំណង់ចំណូលចិត្តនិងសកម្មភាពស្ថាបនាផ្សេងៗដល់កូនៗនិងសមាជិកគ្រួសារអាចផ្ដល់នូវច្រកចេញវិជ្ជមានសម្រាប់ធម៌ពលនិងអារម្មណ៍សកម្មភាពទាំងនេះអាចជួយបង្កើតការគោរពខ្លួនឯងភាពធន់និងកាត់បន្ថយភាពតាក់ទាញនៃគ្រឿងញៀនសរុបសេចក្តីទៅការការពារសមាជិកពីការប្រើប្រាស់គ្រឿងញៀននៅកម្ពុជាទាមទារវិធីសាស្ត្រចម្រុះដែលពាក់ព័ន្ធនឹងការទំនាក់ទំនងការអប់រំការត្រួតពិនិត្យនិងការគ្រប់គ្រងគ្រួសារដែលរឹងមាំមានភាពកក់ក្តៅមានភាពជិតស្និទ្ធមានព័ត៌មានមានការប្រុងប្រយ័ត្នហានិភ័យនៃការញៀនថ្នាំអាចនឹងកាត់បន្ថយយ៉ាងច្រើនប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយសូមកុំប្រហែសពីព្រោះវាពិតជាមានបញ្ហាដល់ចាក់ stress និងប្រតិកម្មក្រដាយ៉ាងស្អិតរមួតនៅក្នុងសង្គមសូមថ្លែងអរគុណលោកអ្នកដែលបានតាមដានទស្សនាព័ត៌មានប្រចាំថ្ងៃរបស់យើងតាំងពីដើមរហូតមកដល់ចប់ខណៈនេះដែរខ្ញុំអរតនានិងក្រុមការងារសូមអរគុណសូមជម្រាបលាលោកអ្នកអាចរកព័ត៌មានផ្សេងៗនៅលើវិទ្យុ Varita Asia ជាភាសាខ្មែរដោយគ្រាន់តែចុច Subscribe នៅលើ YouTube OVA ខ្មែរនិងតាមបណ្ដាញសង្គមមួយចំនួនដូចខាងក្រោម